Happy birthday to Noelle ដែល គឺ ជា ចៅ ចៅ គឺ ជា ចៅ ចា របស់ នាង ខ្ញុំ តាល់ ហើយ គេ ជា កូន របស់ Noelle ចា ហើយ នៅ ក្នុង ថ្ងៃ ទី 26 នេះ គេ មាន អាយុ 1 ឆ្នាំ ហើយ ហើយ ដោយ សារ យាយ ជាប់ រវល់ នៅ ភ្នំ ពេញ អត់ បាន ទៅ លេង Noelle តាល់ ទេ ឆ្នាំ នេះ ដោយ សារ ថ្ងៃ 27 ជាប់ ថ្ងៃ ចាប់ ថ្ងៃ នេះ ទៅ គឺ ជាប់ រហូត រវល់ ចា ហើយ នេះ រវល់ ចៅ ចៅ នៅ ភ្នំ ពេញ នេះ ទៀត អញ្ចឹង អត់ បាន ទៅ ជួប Noelle ទេ ប៉ុន្តែ នឹង ឆ្លៀត ពេល វេលា ទៅ ជួប Noelle ឆាប់ ឆាប់ អញ្ចឹង នៅក្នុងឆ្នាំនេះចាហើយនៅក្នុងឆ្នាំនេះឆ្នាំមុនគឺយាយបានធ្វើការបរិច្ចាក ចាអញ្ចឹងតាមរយៈការវេផ្ទាល់ទៅaccount ABA របស់អេរ៉ាវតាផ្ទាល់ចាឲ្យសម្រាប់បងប្អូនពុកម៉ែបងប្អូនលោកតាលោកយាយមួយដុល្លារក្តីពីរដុល្លារក្តីដែលមានចំណាប់អារម្មណ៍ចង់ជាចង់ផ្ដល់កាដូទៅដល់នូអែលគ្រប់មួយឆ្នាំរបស់នូអែលហ្នឹងអាចធ្វើការវេតាមABAក៏បានធានាគារវិញក៏បានឬក៏ធានាគារផ្សេងៗដែលនាងខ្ញុំដាក់នៅលើហ្នឹងឬក៏ចូលទៅក្នុងកម្មវិធីរបស់ ไอรอบตาตอลกับบ้านได้จ้ะพี่พูนโนเอลงามเฉินนะบ้องๆโนเอลงามเฉินนะมื้อថ្ងៃมื้อថ្ងៃอําบําเปิ้วវិញรอบสัปดาห์ตั้งแม่ตั้งโกนนั่นจ้ะให้โนเอลគឺគេមានសុខភាពល្អខ្លាំងមែនតើចា មួយដុល្លារក្តីពីរដុល្លារក្តីប្រមាណក្តីក៏ដោយក៏ជាទឹកចិត្តសប្បុរសធម៌ដើម្បីការពារក៏ដូចជាអភិរក្សដំរីខ្មែររបស់យើងជាពិសេសក៏ជាមោទនភាពមួយសម្រាប់កម្ពុជាដែលយើងអាចបង្កើតនៅកូនដំរីខ្មែរកូនដំរីស្រុករបស់យើងគឺណូអែលនៅក្នុងថ្ងៃគ្រីស្មាស់ឬក៏នៅក្នុងចុងឆ្នាំជិតឆ្លងឆ្នាំនេះតែម្ដងជាសមិទ្ធផលថ្មីសម្រាប់កម្ពុជារបស់យើងនេះគឺជាការបង្ហាញឲ្យឃើញថាកម្ពុជាមានសុខសន្តិភាពសុខសប្បាយដែលយើងអ
tháng có xây miên lôi ai có chôn chìm bơi được có chi sợ biên em xem xem đây chất năng của bạn em ao tại chi à hai là bọn nội e được có ai chi được đọc cô của bạn này chả tại được chỉ dây dây trắng nơi chung ai nếu không phình của bạn phơi đầm náo tay chắc và chôn chỉ lôi tay đặc biệt khang mà công lục ai tên chìm bơi tên chị ấy ở chung từ đó ở ao nội e nhắm tay hai có xong cùng chơi từ đó khang phiêu tên cho đặc biệt chia đôi cùng mai bông cô này cực như một nón trắng từ lên nội e to anh chơi cho đoạn từ nãy kia to chả cứ ai trở lên được thoát chúng mình nói là em friendly nha hay là kết thông cái chế hai tất cả ai khuôn kê chúng mình mạng bàn hai xe mẹp ca bò để chạy cho tức nông cho tức căn ở xe mà công chạp bị đập là lăng tức cứ miên gif bằng đây là cái đồ bị khang ở xe mà công to đồ chị ai dự định khiêm vẻ chân miên chỉ cao chả miên chỉ cao miên chỉ thong hiêm chả nâng miên chỉ cái đồ xem xem thiệt hay bà xem chỉ nhẹ đẻ quạt bò để chạy cho ra chỉ lạc nạ thân trọng VIP món cứ khang bong sợi vì bật thiên sự mà công bong chân đá cả lục nâng biên ca tổ tu sinh nạn nơi ở sân thai kia theo vô nơi lợi nơi mục bằng cửa sáng to tại mà đó chả chỉ lẹp nào VIP to chả chẳng bọn mình là bất ác cho tất cả page của bọn Aerobata Foundation to tại mà đó chả ác con này lấy ní xôm tu sinh nạn nơi video bí chân năm môn đại vụ nhóm tài lấy nội e đại nội e tập tập ban mặc khai thành nội e ban mặc khai nâng rục riêng dạng bệnh bệnh chả ác con chân bye bye ฮัลโหลจมิบซัวซัมตัวหน้าบ้านเลือกได้เดซาแต่ระบบบุ๋มใบจันทร์บุ๋มลุงบุ๋มลุงบุ๋มใบจันทร์นี่คือจิตใจโนเอลบ่าปุ๋ยยืนในสมาคมไอราบตาจ่าเลยได้ยืนโดยเดบ้านซัมยาจังทานหนังมาจุมาเล่นใจให้กับพัดดังไงประกอบใจบ้าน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 มาแค่ใจโจ้เอาไปประจุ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 ไปประ
khai nè tai cái lô lang đó 114 cái lô จ้ะ khnom 1 cái chắp cái ngày cạn mà đó lên cái cạn cái lô bán 20 cái lô ôi hay bông con nè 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 cái ôn nhắm cô cô ôn con ổng rây tại ôn nhắm cô cô bố ơi bà ôn bài bài ắt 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 cô cô nè จ้ะ chăng ឥឡូវបើសិនជាលោកអ្នកដែលកំពុងតែទស្សនានៅវីដេអូដែលពួកខ្ញុំបានចុះមកតក្នុងនាមជាទូសុចិនទេទាំងពីរអ្នកនេះចាសូមបានអត់
ម្នាក់1000រៀលក៏បាន1000រៀល2000រៀលមួយដុល្លារមួយដុល្លារក៏បានអ្នកតាមសភានិយាយទៅតាមសភាទីកកអបាទេរនឹងទីកកឯចៅពួកដូចថាឯងអឺឥឡូវគេតាមបានចិត្តមួយខែណាចាអញ្ចឹងយើងគេដាក់ឲ្យសិនចាយើងនៅអញ្ចឹងគេយូរថ្ងៃទៀតហើយសមាគមគឺគាត់ត្រូវចំណាយច្រើនមែនតើមើលទាំងម្ដាយមើលទាំងកូនពួកនេះគឺជាគេហៅថាប្រវត្តិសាស្ត្ររបស់ប្រជាជនចក្រកម្ពុជាដែលយើងមានតម្រៃស្រុកកើតបានណាកើតបានហើយមានសុខភាពល្អហើយសំខាន់បំផុតគឺដែលមានការមើលថែទាំដ៏ល្អពីបងស្រីប្រធានសមាគមនិងស្វាមីរបស់គាត់លោកតានេះចាហើយជាពិសេសគឺអ្នកជំនាញរបស់យើងមកពីបរទេសចាគឺមីស្ទ័រអីគេបងណាមីស្ទ័រដាមីស្ទ័រដាមចាគឺគាត់ជំនាញមកឃើញថាទឹកម្ដាយទាំងកូននោះគឺថាស្រឡាញ់ហីបងប្អូនឃើញហើយនេះ Noelle ខ្ជូតសំបើមណាស់ចរិតចេះណាស់អូន friendly ណាស់ចាអញ្ចឹងមីស្ទ័រដាមគាត់មកអូនេះមីស្ទ័រដាមនោះអាស្គាល់មីស្ទ័រដាមចានេះគឺមីស្ទ័រដាម thank you so much for helping Ekel and Noelle yes គាត់លោកមីស្ទ័រដាមគឺលោកធ្វើការងារជាមួយដំរីប្រហែលជា40ឆ្នាំជាងតាំងពីលោកអត់តន់កំឡោះរហូតដល់លើលោកចូលអត្រែទេ5ហ៎ចាអូចូល Sweden ចាអញ្ចឹងចង់និយាយថាជាមោទនភាពមួយសម្រាប់កម្ពុជាជាពិសេសគឺសមាគមអេរ៉ាវតារបស់យើងដែលទទួលបានកូនដំរីស្រុកកូនដំរីស្រុកនេះកូនដំរីស្រុកប៉ិតណាស់ឲ្យខ្ជូរណាស់អូយមកគេខ្នាញ់យើងអូយកូនណាអូយកូនណាលោកអើយលោកអូបណាចានេះចាហ្នឹងក៏ណាស់អូយចាហើយអេកៅពួកខ្ញុំមកកាលើមុនគឺបានជីធ្លាប់ជីគេដែរហើយក៏ជាមោទនភាពមួយដែលយើងមានអាចប្រកាសដំរីបានហើយក៏អរគុណទៅដល់បណ្ដាសប្បុរសជនទាំងអស់ដែលលោកបានបរិច្ចាគយើងមកបដាហើយអ្នកខ្លះ50ដុល្លារ100ដុល្លារ200ដុល្លារចាឬក៏ខ្ញុំបាន100ដែរ Hello បើចាក់ដែរនៅចាំត្រឡប់ទៅវិញតិចទៀតឥឡូវហើយមកឥឡូវចានេះកុំ FA ចាឥឡូវជួយឲ្យហើយហ្នឹងទៅបាទ100 100សម្រាប់ទិញទឹកដោះឲ្យចាទឹកដោះគោចាហើយការបរិច្ចាគនេះមិនមែនសុំតែថ្ងៃហ្នឹងទេបងប្អូនខ្លះក៏ថាក៏ចង់ជួយថ្ងៃណាក៏បានហើយយើងស្វាគមន៍យើងកំពុងតែរៀបចំកន្លែងចាស្វាគមន៍សម្រាប់អ្នកដែលគាត់ចង់មកមើលនៅអែឬក៏អ៊ីកែដែរផ្ទាល់ចាខ្ជូតណាបងប្អូនអើយខ្ជូតមែនតើខ្ញុំធ្លាប់តែចិញ្ចឹមឆ្កែដល់ពេលមកឃើញដំរីចានេះបងប្អូនមកឃើញកាយវិការគាត់មួយទឹកព្រោះសម្រាប់ខ្ញុំតាំងពីកុមារភាពមកដល់ឥឡូវយុគ42ឆ្នាំហ្នឹងឯងលើកទី1ដែលបានឃើញកូនតំរីដល់ផ្ទាល់បានប៉ះដល់ផ្ទាល់នៅពេលដែលកូនតំរីវានៅទូចេះតែ